ដោយឡែកហាឌីសទី2គឺនាំមកដល់អ៊ុមុលមុមីនីនអៃសារ៉ាឌីយ៉ាឡោះអានហាគឺអ្នកស្រីស្ទីអៃសារ៉ាឌីយ៉ាឡោះអានហាដែលជាអះឡូសុរហ្គាជាប្រពន្ធរបស់នប៊ីយើងមូហាម៉ាឌុនសល្លាល់ឡោះអាឡៃហិវសសឡាមទាំងនៅឌុនយ៉ានៅថ្ងៃអាខិរ៉ាត់អ្នកស្រីបាននិយាយថាអ៊ូទីយ៉ារ៉ស៊ូលុលឡោះសល្លាល់ឡោះអាឡៃហិវសសឡាមប៊ីសាប៊ីយិនមានគេយកក្មេងម្នាក់មកជួបរ៉ស៊ូលុលឡោះសល្លាល់ឡោះអាឡៃហិវសសឡាមហើយបាលអាឡាថោប៊ីហីហើយក្មេងនេះក៏វានោមណាស់អាវរបស់គាត់ហ្វាដាអាប៊ីម៉ាអ៊ីនហ្វាអតស្បាហូអ៊ីយ៉ានប៊ីក៏សុំទឹកយកមកហើយស្រោចហើយឲ្យហូរតាមអាស្នាមទឹកដូមទៅចុះចុះទៅក្រោមមានទៅនៅក្នុងរីវ៉ាយ៉ាត់នៅក្នុងគីតាមូស្លីមថាហ្វាអតស្បាហូបោលាហូវ៉ាលាំយ៉ាហ្សិលហូបើមកជែកនៅក្នុងគីតាមូស្លីមវិញមានន័យថានប៊ីចាក់បង្ហូរតាមក្រោយឲ្យហូរចុះទៅចឹងវ៉ាលាំយ៉ាហ្សិលហូលោកឲ្យបានលៀងអីហូរពីនឹងទីទេគ្រាន់តែចាក់ទឹកបង្ហូរទៅតែម្ដងនេះក៏ជាសិហ្វាត់ដែលតកតូននឹងបញ្ហាការសម្អាតទឹកនោមក្មេងប្រុសដដែលណាក្មេងប្រុសដដែលអញ្ចឹងមានន័យថាអត់មានញីអីទេគ្រាន់តែចាក់ទៅបង្ហូរទៅវាហូរទៅតាមជាមួយគ្នាទៅហើយចាត់ទុកទៅជាការស្អាតដោយសារអីពុទ្ធនបីលោកសម្អាតត្រឹមប៉ុណ្្នឹងលោកក៏មានសម្អាតលើសនឹងតទៀតទេនៅមានហាទីសមួយទៀតដែលនបីបានមានប្រសាសន៍ទៅកាន់បណ្ដាសាហាបត់ដែលនៅទីនោះក្នុងពេលដែលសាហាបត់ម្នាក់គាត់ថាឈ្មោះអាប៊ីអាសាំគាត់ថាម៉េចគាត់ថាគុនទូយាលីសានអ៊ិនដានាប៊ីយីសុលឡាសឡាមគាត់ថាខ្ញុំមានថ្ងៃមួយបានអង្គុយនៅជាមួយនប៊ីសុលឡាឡោះអ៊ីសឡាមហ្វាយីអាប៊ីលហាសាន់អ៊ូវិលហូសេនក៏មានគេយកចៅនប៊ីហ្នឹងគេហាសាន់ហូសេនគេយកមកអ្នករីវ៉ាយ៉ាត់ហ្នឹងថាបើមិនហាសាន់ទេហូសេនព្រោះគាត់ភ្លេចឈ្មោះពីហ្នឹងគឺចៅរបស់គាត់ទៅពីហ្នឹងមិនដឹងថាយកមួយណាមកថ្ងៃហ្នឹងបើមិនហាសាន់ហូសេនដល់ទៅយកមកជួបនប៊ីនប៊ីលោកស្រឡាញ់ក្មេងណាស់ហើយជាពិសេសចៅរបស់គាត់ហាសាន់ហូសេនហ្នឹងតែម្ដងគាត់យកមកគាត់ពោដល់ពោទៅវានោមលើដើមទ្រូងរបស់គាត់ fa aradu ayaghsilu ជាងបណ្ដាសាហាបហ្នឹងក៏នាំអ្នកស្ទូមកបំរុងថាមកជូតមកដុសមកលាងឲ្យរ៉ាស៊ូលសាឡាមនប៊ីថារ៉ាស៊ូនប៊ីថាក្រាន់តែស្រោចទឹកទៅរ៉ាស៊ូរ៉ាសាន់នប៊ីថាក្រាន់តែស្រោចទឹកទៅបានហើយតែមិនបាច់ដុសលាងអីខ្លាំងទេហ្វាអិនណូយូហ្សាលូបោលុលជារីយ៉ាវ៉ាយូរ៉ាស៊ូបោលុលហ្គូឡាមនេះនប៊ីបានបន្តថាឲ្យអ្នកក្រាន់តែស្រោចទឹកទៅបានហើយពិតប្រាកដណាស់ប្រសិនបើទឹកនោមក្មេងស្រីត្រូវតែលាងសម្អាតតែបើវាគ្រាន់តែជាទឹកនោមខ្វែងប្រុសទេគ្រាន់តែចាក់ទឹកបង្ហូរទៅបានហើយនេះគឺជាភាពខុសគ្នានៃការសម្អាតទឹកនោមខ្វែងប្រុសនៅក្មេងស្រីនៅក្នុងច្បាប់សាសនាអ៊ីស្លាមខុសគ្នាណាអញ្ចឹងមានន័យថាច្បាប់បានបង្ហាញតាមប្រសាសន៍របស់នប៊ីយើងលោកមិនបានបែងចែកឬក៏មិនបានបញ្ជាក់ថាហេតុផលអីបានជាទឹកនោមខ្វែងស្រីត្រូវតែលាងសម្អាតក្នុងពេលដែលទឹកនោមខ្វែងប្រុសគ្រាន់តែចាក់ទឹកបង្ហូរហើយក្មេងទាំងពីរនឹងមានន័យថានៅក្នុងកម្រិតដែលមិនទាន់ហូបចំណីអាហារជាចំណីចំបានរបស់វាមានន័យថាវាស្ថិតនៅក្នុងការបំបៅដោះឬក៏ស្ថិតនៅក្នុងការទទួលអាហាររបស់វាតាមរយៈការបៅដោះម្ដាយរបស់វានៅឡើយនៅក្មេងចឹងជាក្មេងដូចគ្នាចឹងកន្លែងនេះគឺសូមមីតបងប្អូនយើងយល់ឲ្យបានច្បាស់កន្លែងនេះហើយរក្សាហុគមនេះត្រូវតែអនុវត្តដូចនេះឯងបើសិនជាទឹកដូងក្មេងស្រីត្រូវតែយកចិត្តទុកដាក់ក្នុងការលាងឲ្យច្រើនលៀងមិនមែនចាក់ទឹកក្រាន់តែបង្ហូរនោះគឺត្រូវតែលៀងដែលឡាយបើក្មេងប្រុសក្រាន់តែស្រោចទៅបានហើយឃើញខុសគ្នាពីពីនេះទេអញ្ចឹងប្រសិនបើសួរមូលហេតុអីដែលខុសគ្នាគឺអ៊ូឡាម៉ាខ្លះមិនរកមូលហេតុឃើញទេមិនដឹងថាមូលហេតុអីបានជានប៊ីប្រាប់ដូច្នេះអញ្ចឹងយើងគ្រាន់តែអនុវត្តតាមអ្វីដែលនប៊ីលោកធ្វើឲ្យមើលតាមពាក្យសម្ដីរបស់លោកហើយជាការណែនាំហើយនឹងអនុវត្តផ្ទាល់របស់លោកតែម្ដងចេះយើងធ្វើតាមនឹងទៅអត់ខុសទេព្រោះហាទេសរបស់រ៉ាស៊ូលឡោះទង្វើរបស់រ៉ាស៊ូលឡោះនេះគឺត្រឹមត្រូវអត់មានដលិលណាអត់មានថាមិនមែនជាដលិលត្រឹមត្រូវអត់ទេគឺជាដលិលត្រឹមត្រូវពីនប៊ីយើងមូហាម៉ាឌុនសល្លាឡោះអាឡៃហិវសាឡាំអញ្ចឹងកន្លែងនេះហើយជាកន្លែងមួយដែលទាមទារឲ្យបងប្អូនមូស្លីមគឺយើងស្វែងយល់ព្រោះលក្ខណៈនៃការសម្អាតនេះបើមិនធ្វើដោយនប៊ីទេគឺខុសចាឡឧទាហរណ៍បើសិនជាក្មេងស្រីគាត់នោមហើយយើងម៉ែទៅជាត្រឹមតែចាក់ទឹកអត់ចាក់ទឹកតែស្អាតទេតែបើក្មេងប្រុសគឺស្អាតណាគឺខុសគ្នាអញ្ចឹងណាជាងកន្លែងនេះហើយជាកន្លែងមួយដែលយើងឃើញថាតិចតួចមែនក៏ប៉ុន្តែអាតិចតួចហ្នឹងគឺមានច្បាប់បង្កប់ប្រើអាតិចតួចហ្នឹងគឺមានដាលលពីនប៊ីយើងមូហាម៉ាឌុនសល្លាល់ឡោះអាឡៃហិវសសឡាមលោកបានធ្វើឲ្យមើលអឺ